បាទអញ្ចឹងជំរាបសួរពុកម៉ែបងប្អូនអញ្ចឹងមានលំហាត់មួយចំនួនទៀតដែលយើងអាចជួយជាបានទៅលើអ្នកជំងឺដែលឈឺកបណ្ដាលមកពីសាច់ដុំដែរបាទអញ្ចឹងលំហាត់ហ្នឹងគេហៅថាយើងធ្វើម៉េចឲ្យសាច់ដុំហ្នឹងបង្ហត់ទៅលើសាច់ដុំដែលមានបញ្ហាហ្នឹងហើយតបមកយើងបធូរហើយតបមកយើងទាញបាទអញ្ចឹងរបៀបធ្វើដាក់ដៃនៅក្រោយខ្នងនេះដូចគ្នាតបមកយើងប្រហែលឈឺខាងឆ្វេងអញ្ចឹងយើងផ្អៀងមកខាងស្ដាំដល់កន្លងដែលយើងឈឺឬក៏តឹងទ្រាំបានបន្ទាប់មកដៃខាងស្ដាំរបស់យើងនឹងដាក់កម្លាំងទប់នៅកន្លែងក្បាលជំហានខាងឆ្វេងហ្នឹងហើយតបមកយើងគ្រឹងក្បាលរបស់យើងប្រឆាំងនឹងដៃបាទអញ្ចឹងយើងប្រឹងទៅ1 2 3 4 5 6 7 8 9 10តមកយើងបធូរវិញតមកយើងទាញបាទទាញអញ្ចឹងយើងទុកដូចគ្នាអញ្ចឹង10ទៅ15វិនាទីយើងបធូរមកវិញបាទអញ្ចឹងពេលបធូរមកហើយយើងប្រឹងប្រខាំងទុកនឹងកម្លាំងដៃយើងដដែលបាទអញ្ចឹងក្បាលប្រឹងដៃប្រឹងទាញក្បាលប្រឹងទប់ជាមួយនឹងដៃហ្នឹងបាទអញ្ចឹងដៃខាងស្ដាំហ្នឹងខ្ញុំទប់នៅខាងឆ្វេងអញ្ចឹងក្បាលប្រឹងមកខាងឆ្វេងបាទអញ្ចឹងរាប់ដល់10ដូចគ្នា1 2 3 4 5 6 7 8 9 10អញ្ចឹងយើងឈប់ប្រឹងប្រឆាំងតមកយើងយកដៃខាងស្ដាំយើងទាញបាទអញ្ចឹងលំហាត់ហ្នឹងគឺយើងជួយទៅដល់អ្នកមានបញ្ហាទៅលើសាច់ដុំដែលធ្វើឲ្យឈឺកដែរ